រឿងព្រះជនវង្សដែលបានត្រូវបញ្ចូលមកក្នុងកម្មវិធីសិក្សាមធ្យមសិក្សាពីឆ្នាំ1958មកទល់នឹងឆ្នាំ1975ជារឿងដែលមានប្រជាប្រិយភាពបំផុតនៅប្រទេសកម្ពុជានៅចន្លោះទសវត្ស1950និងទសវត្ស1960ព្រោះបានត្រូវក្រុមអខោនបាសាក់យកមកសម្ដែងជាញឹកញាប់មិនមែនតែសាច់រឿងប៉ុណ្ណោះទេដែលធ្វើឲ្យទស្សនិកជនជក់ចិត្តកាលសម័យនោះអ្នកសម្ដែងរឿងនេះដូចជាលោកសាំងសេរុននាងចេកម៉ាចនាយច័ន្ទក្តឹបនាយពកុនាយសុយនិងនាយម៉ងដូរីនជាដើមសុទ្ធតែជាអ្នកសម្ដែងដែលមានទេពកោសលហើយមានប្រជាប្រិយភាពគ្មានអ្វីអាចប្រៀបផ្ទឹមបានតាមការស្រាវជ្រាវរបស់បណ្ឌិតឃីងហូឌីរឿងប្រជានិវងនេះចេញមកពីប្រភពសត្រាសើករិទ្ធ2ប្រភពទី1មាន19ខ្សែហើយមានអ្នកនិពន្ធដៅទៅ2អ្នកគឺព្រះអរិយគីមូនីហ៊ីងដែលបាននិពន្ធខ្សែ1និងខ្សែ2និងលោកគ្រូញិនថេរសិង្ហដែលចាប់សរសេរពីខ្សែ3ដល់ខ្សែ19តែម្ដងប្រភពមួយទៀតមាន16ខ្សែដែលជាបទនិពន្ធរបស់ព្រះអរិយគីមូនីហ៊ីងសុទ្ធសាធស្នាដៃចុងក្រោយនេះដែលបានត្រូវចងក្រងឡើងនៅឆ្នាំ1856គឺនៅពាក់កណ្ដាលសតវត្សទី19បានត្រូវវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតយកមកចងក្រងជា4ភាគនៅគ្រាដំបូងបង្អស់គឺនៅឆ្នាំ1964រីឯដំណើររឿងមានលក្ខណៈកំសត់ហើយស្មុគស្មាញពន់ពេកក្រៃប្រជានិវងជាបុត្រារបស់ស្ដេចមួយអង្គនៃនគរសុផនរិទ្ធព្រះនាមសវណ្ណវង្សជាមួយព្រះនាងចិនបុប្ផាជាព្រះអគ្គមហេសីហើយដែលជាបងប្អូនជីដូនមួយផងព្រោះសវណ្ណវង្សជាកូនរបស់ស្ដេចអតិថវង្សជាមួយនាងកេសរសវណ្ណរីឯព្រះនាងចិនបុប្ផាជាបុត្រីរបស់ចិនសាដែលជាប្អូនរបស់ព្រះបាទអតិថវង្សហើយដែលជាឧបរាជនៅដើមរឿងព្រះបាទអតិថវង្សបានរៀបការបុត្រារបស់ព្រះអង្គគឺសវណ្ណវង្សជាមួយក្មួយស្រីឈ្មោះចិនបុប្ផាហើយរៀបអភិសេកឲ្យសោយរាជ្យនៅនគរសុផនរិទ្ធតែម្ដងរីឯរឿងហេតុដែលកើតមានឡើងជាបន្តបន្ទាប់គឺមកពីស្ដេចសវណ្ណវង្សមានស្នំឯកដល់ទៅ3ទៀតក្រៅពីព្រះនាងចិនបុប្ផាជាអគ្គមហេសីស្នំឯកទាំង3នោះគឺទេសពិសីនួនធីតានិងរតរេខាអ្នកម្នាងនួនធីតានិងរតរេខាដែលមានកូនប្រុសម្នាក់មួយគឺនួនវង្សកូនរបស់នួនធីតានិងរតវង្សកូនរបស់អ្នកម្នាងរតរេខាមានចិត្តច្រណែននិងប្រជិនវង្សណាស់ព្រោះប្រជិនវង្សបានត្រូវព្រះរាជាស្រឡាញ់ពេញចិត្តជាងគេថ្ងៃមួយអ្នកម្នាងទាំងពីរក៏សម្រេចសម្រាប់ប្រជិនវង្សចោលតែម្ដងដោយវិធីបំពើចំណីអាហារប៉ុន្តែដោយនួនវង្សនិងរតវង្សបានសោយចំណីនោះខ្សាត់ទាំងពីរនោះក៏សុគតបាត់ទៅដោយភ័យពេកទាសីដែលបានឃើញហេតុការណ៍នេះក៏ទទូលអ្នកម្នាងទាំងពីរថាប្រជិនវង្សជាអ្នកសម្រាប់នួនវង្សនិងរតវង្សអ្នកម្នាងទាំងពីរក៏ទៅទូលព្រះរាជាតាមសេចក្តីហើយដោយក្រៅក្រោតខាងពេកស្ដេចសុវណ្ណវង្សក៏បញ្ជាឲ្យពេជ្ឈឃាតយកប្រជិនវង្សដាក់ទ្រុងដែកហើយយកទៅទម្លាក់នៅក្នុងសមុទ្រតែម្ដងដោយបានត្រូវស្ដេចភូជង្គនាគជួយយកអាសាប្រជិនវង្សក៏បានកិច្ចផុតពីសេចក្តីស្លាប់រឿងនេះមានវែងតទៅទៀតប៉ុន្តែសុទ្ធតែជាការផ្សងព្រេងប្រតិករាគ្នាយ៉ាងស្មុគស្មាញការដែលគួរឲ្យកត់សម្គាល់គឺនៅក្នុងការផ្សងព្រេងដ៏វែងនោះប្រជិនវង្សមានប្រពន្ធ4ទៀតគឺបទុមសូរិយាសុវណ្ណរេខា
អញ្ជិញពិចិត្រនិងគមុតនីបន្ទាប់ពីបានជានីជាមួយព្រះបិតាវិញហើយព្រះជិនវងគង់នៅជាមួយអគ្គមហេសីទាំង4នោះរហូតដល់ថ្ងៃមួយត្រូវជូនភរិយាទាំង4នោះត្រូវអបទៅនគររបស់គេវិញរៀងរៀងខ្លួនរីឯព្រះជិនវងដែលមានវ័យចាស់ណាស់ទៅហើយក៏ចេញទៅបួសជាតាបោះអេសីនៅព្រៃហេមពៀនជាមួយអេសីជាគ្រូរហូតដល់ពេលចូលជីវង្គតតែម្ដងគេសង្កេតឃើញថារឿងប្រជានវងនេះកើតចេញជារឿងហូហែព្រោះតែការច្រណែននីតិលោបលន់របស់អ្នកម្នាងពីររូបរបស់ស្ដេចសុវណ្ណវង្សហើយនៅទីបំផុតចំពោះប្រជានវងគឺមានប្រពន្ធដល់ទៅ4ទៀតប៉ុន្តែសម្រេចសម្រួចទៅបែទៅជាទៅបួសជាតាបោះអេសីទៅវិញបើតាមមើលទៅនេះជាច្រកជាមាគាតែមួយគត់សម្រាប់អ្នកដែលពុំអាចមានស្នេហាតែមួយប្រចាំខ្លួនបានប៉ុន្តែជីវិតរបស់មនុស្សគ្រប់រូបគឺជាការប្រទៀងប្រទុងមួយដ៏ធំប្រសិនណាជាគេដើរផ្សងព្រេងគ្រប់ច្រកលហកព្រោះដំណាក់កាលនៃការផ្សងព្រេងនីមួយនីមួយពុំអាចគេចផុតពីការកំសត់កំរជាមួយអ្នកដែលគេបានជួបនោះទេយ៉ាងណាមិញគេអាចនិយាយថាស្ថានភាពមួយអាចចាត់ទុកថាជាជីវិតមួយដូច្នេះដែរ